ជំរាបសួរបងប្អូនថាថ្ងៃនេះយើងនិយាយអំពីទីផ្សារចំណាត់ទ្របនៅក្នុងប្រទេសកម្ពុជាសម្រាប់ខែ10ឆ្នាំ2024ជាទូទៅរាល់ឆ្នាំណាក្នុងឆ្នាំ2022ក្នុងឆ្នាំ2023ខ្ញុំតែងតែនិយាយពីវិស័យចំណាត់ទ្របមួយត្រីមាសម្ដងអញ្ចឹងណាជួនកាលទៅក៏បាននិយាយជួនកាលក៏មិនបាននិយាយយើងចាំបានថានៅក្នុងឆ្នាំ2023យើងឃើញក្នុងឆ្នាំ2022ក្តីណាអ្នកជំនាញឬក៏អ្នកលក់រកស៊ីលើវិស័យចំណាត់ទ្របក៏បានអះអាងថាអំពី2022នឹងមានភាពប្រសើរនៅក្នុងឆ្នាំ2023ដោយសារតែសហរដ្ឋអាមេរិកបានកាត់បន្ថយអត្រាការប្រាក់ប៉ុន្តែយើងឃើញលទ្ធផលគឺអត់កាត់បន្ថយអត្រាការប្រាក់ក៏ទទួលស្គាល់អ្នកជំនាញទូទៅក៏ទទួលស្គាល់ថាស្ថានភាពស្ថិតនៅក្នុងភាពមិនច្បាស់លាស់ហើយ2023ហ្នឹងគឺជាប់កាំងហើយរំពឹងថានៅក្នុងឆ្នាំ2024ហ្នឹងនឹងមានការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋអាមេរិកហើយនឹងធ្វើឲ្យទីផ្សារឬក៏រំបត់នៅក្នុងពិភពលោកហ្នឹងមានស្ថានភាពប្រសើរហើយវិស័យចំណាត់ទ្របរបស់ប្រទេសកម្ពុជាហ្នឹងក៏ចាប់ផ្ដើមកើនឡើងមកវិញហើយបច្ចុប្បន្ននេះយើងឃើញថារឿងមួយចំនួនបានកើតឡើងហើយគឺតើតើជាមួយនឹងការកាត់បន្ថយអត្រាការប្រាក់ដល់ដល់ 0.5% ពី 5.5% មក 5% គត់របស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកហើយបណ្ដាធនាគារនៅអឺរ៉ុបមួយចំនួនសូម្បីតែចក្រភពអង់គ្លេសក៏បន្តនៃការកាត់បន្ថយអត្រាការប្រាក់របស់ខ្លួនដែលធ្វើឲ្យតម្រូវការជាសកលនៅមានការកើនឡើងមកវិញនៅពេលនេះយើងក៏សួរថាតើវិស័យចំណាត់ទ្រព្យរបស់ប្រទេសកម្ពុជារបស់យើងនឹងប្រែប្រួលបែបណាហើយស្ថិតនៅក្នុងលំដាប់បែបណាទៅហើយដោយដែលខ្ញុំបញ្ជាក់បងប្អូនរាល់ដងណាថាវិស័យចំណាត់ទ្រព្យប្រទេសកម្ពុជាពឹងផ្អែកមិនថាតែវិស័យចំណាត់ទ្រព្យទេវិស័យកសិកម្មវិស័យទេសចរវិស័យផ្សេងផ្សេងដែលជាចរន្តឈាមរបស់ប្រទេសកម្ពុជាពឹងផ្អែកផ្នែកខាងក្រៅច្រើនជាងផ្នែកខាងក្រុងខាងក្នុងវិស័យចំណាត់ទ្របដូចគ្នាដែរការពឹងផ្អែកទៅលើភ្ញៀវបរទេសក្នុងការទិញដូរដីធ្វើវិនិយោគទៅលើឧស្សាហកម្មសហគ្រាសធ្វើខុនដូឬក៏អាគារពាណិជ្ជកម្មនានាហ្នឹងគឺពឹងផ្អែកទៅលើភ្ញៀវចិនជាច្រើនភ្ញៀវកូរ៉េភ្ញៀវជប៉ុនឬក៏សហរដ្ឋអាមេរិកដែលគាត់វិនិយោគមកនៅក្នុងប្រទេសកម្ពុជាហើយបើសិនជាបើយើងមើលណាយើងមើលគឺពឹងផ្អែកទៅលើផ្នែកនឹងខ្លាំងជាងតម្រូវការក្នុងស្រុកដែលជាលំនៅការលំនៅឋានពីព្រោះវាត្រូវការវាស់ស្ទង់ជាមួយនឹងជីវភាពរបស់ប្រជាជនជាមួយនឹងប្រាក់ចំណូលរបស់ពួកគាត់និងតម្រូវការជាក់ស្ដែងឥឡូវយើងកំតណាទៅដល់បរទេសយើងនិយាយពីខ្មែរសិនហើយអានេះគាត់តែជាត្រួសត្រាទេដើម្បីឲ្យបងប្អូនមកដឹងពីព័ត៌មានមួយចំនួនក្នុងការពិភាក្សាឬក៏ស្ដាប់ព័ត៌មានផ្សេងផ្សេងបងប្អូនសម្រាប់រដ្ឋាភិបាលរបស់កម្ពុជានៅក្នុងឆ្នាំ2024ហ្នឹងបានកំណត់ថវិកាប្រមាណជា 9.1 លានស្មើនឹង 25.96% នៃផលិតផលសរុបរបស់ប្រទេសកម្ពុជាដើម្បីជាទុនបម្រុងសម្រាប់ជួយទៅលើវិស័យផ្សេងផ្សេងមានន័យថាយើងផ្ដល់នៃការចាក់ចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចរបស់យើងណាដើម្បីឲ្យមានភាពប្រសើរឡើងវិញបន្ទាប់ពីមានវិបត្តិសេដ្ឋកិច្ចតាំងពីឆ្នាំ2019មកអញ្ចឹងទុនបម្រុងហ្នឹងគឺដែលយកទៅជួយសេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្ននៅក្នុងឆ្នាំ2024ហ្នឹងមានរហូតដល់9.1 លាន9.1 លានបងប្អូនត្រូវដឹងពីរឿងរ៉ាវទាំងអស់ហ្នឹងណាហើយបងប្អូនស្ដាប់ក៏ឆ្ងល់ថាខ្ញុំឃើញដូចជាបន្ទាប់ពីមានរឿងរង្គោះរង្គើខ្លាំងណាចាប់ពីខែ9ខែ10ហ្នឹងឬក៏ពីខែ8បន្ទាប់ពីមានការកែប្រែគោលនយោបាយធនាគារកណ្ដាលរបស់ខ្មែរយើងណាដែលកាត់បន្ថយនៃការទុននៃការដង្កល់ទុនរបស់ធនាគារផ្សេងផ្សេងនិងការផ្ដល់លទ្ធភាពក្នុងការធ្វើឥណទានឡើងវិញការឃើញដូចយ៉ាងសេដ្ឋកិច្ចយ៉ាងបាសាវាដូចតែខ្ញុំជំនាញរាល់ដងគឺការចាក់បញ្ចូលទុនតែរដ្ឋាភិបាលគាត់ផ្ដល់ទៅឲ្យធនាគារដើម្បីឲ្យវិស័យធនាគារបន្ធូរបន្ថយគោលនយោបាយធ្វើយ៉ាងណាឲ្យមានឥណទានឡើងវិញធ្វើយ៉ាងណាកុំឲ្យប្រជាពលរដ្ឋជាប់ផងជាមួយនឹងបញ្ហាបំណុលឬមិនរួចហើយក៏មានគោលយោបាយផ្សេងៗអញ្ចឹង 9.1 លានគឺជាទុនបម្រុងស្មើនឹង 25.96% នៃ GDP ដែលរដ្ឋាភិបាលយកទៅប្រើប្រាស់សម្រាប់ជួយបងប្អូនដែលនៅក្នុងនោះទឹកប្រាក់រហូតដល់ 6.3 លានគឺបានយកទៅប្រើប្រាស់នៅក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសុខភាពប្រព័ន្ធអប់រំតែកតឹងជាមួយនឹងប្រព័ន្ធការពារសុខភាពសង្គមអាសុខភាពផ្សេងសុខភាពសង្គមផ្សេងណាហើយបន្ថែមនឹងគឺ 2.7 ពាន់ហ្នឹងគឺផ្ដោតសំខាន់បំផុតគឺជាថវិកាបំរុងខ្ពស់ក្នុងការអភិវឌ្ឍរបស់យើងហ្នឹងអញ្ចឹងឥឡូវយើងបានដឹងរឿងមួយថាសេដ្ឋកិច្ចរបស់យើងចាប់ដើមឬក៏មានដំណើរការមកវិញបន្ទាប់ពីការវិនិយោគគេហៅថាការកើនឡើងនៃការវិស័យវិនិយោគទៅលើវិស័យកាត់ដេររបស់ប្រទេសកម្ពុជាដែលយើងមើលនៅក្នុងរបាយការណ៍ចុងក្រោយរបស់ CDC ហ្នឹងក៏មានការកើនឡើងដែរអញ្ចឹងរួមទាំងវិស័យវិនិយោគគេហៅថា
FDI វិនិយោគផ្ទាល់ទៅលើវិស័យកាត់ដេរដែលជាវិស័យរាយលុយរាយដែលឲ្យលុយមានចរន្តនៅក្នុងប្រព័ន្ធសង្គមរបស់យើងក៏កើនឡើងហើយទុនបម្រុងដែលរដ្ឋាភិបាលក៏ផ្ដល់ចូលឲ្យយើងហ្នឹងក៏មានការកើនឡើងដែរអានឹងទាំងទី1ដែលបងប្អូនត្រូវដឹងរឿងទី2ដែលបងប្អូនត្រូវដឹងគឺតើតើជាមួយនឹងគោលនយោបាយរបស់ធនធានគីកណ្ដាលកម្ពុជាវិញធនធានគីកម្ពុជាកណ្ដាលនៅកម្ពុជានៅក្នុងឆ្នាំ2022នៅក្នុងឆ្នាំ2023ធ្វើការរឹតបន្តឹងជាខ្លាំងទៅលើការផ្ដោតអន្តទានដើម្បីកុំឲ្យមានការជាប់ផុងឬក៏ការងាប់នៃមូលធននៃប្រាក់សាច់ប្រាក់របស់ប្រទេសកម្ពុជាទៅក្នុងវិស័យណាមួយតែយើងឃើញកន្លងមកគឺវាយកលុយទៅចាស់ទៅក្នុងវិស័យអចលនទ្រព្យដែលកំពុងតែផុងជាប់តាមរយៈដីឡូតាមរយៈផ្ទះដែលសាងសង់ហើយការតាមរយៈការកម្ចីទិញផ្ទះហ្នឹងវាមានបញ្ហាច្រើនជាងមែនទែនអញ្ចឹងនៅក្នុងបរិបទនេះមានន័យថាការផ្ដោតអន្តរជាតិទៅលើវិស័យចលនទ្រព្យនៅក្នុងពេលបច្ចុប្បន្ននេះមិនទាន់មានភាពធូរថយទេគ្រាន់តែបន្ថយដៃណាការរឹតបន្តឹងនៅតែបន្តឹងនៅក្នុងឆ្នាំ2022នៅក្នុងឆ្នាំ2023នៅក្នុងឆ្នាំ2024ហេតុអីដើម្បីបញ្ជានៃវិបត្តិវណ្ណករបស់ពលរដ្ឋមួយទី2គឺដើម្បីបញ្ជាតែកតឹងជាមួយនឹងកម្ចីដែលវាមិនដំណើរការដែលកម្ចីមិនដំណើរការនៅក្នុងពេលបច្ចុប្បន្នដែលបងប្អូនត្រូវដឹងគឺកម្ចីសម្រាប់បងប្អូនណាជាបំណុលរបស់បងប្អូនទូទៅនៅក្នុងពេលបច្ចុប្បន្ននេះសម្រាប់ធនធានគីពាណិជ្ជក្នុងរយៈពេល9ខែកម្ចីដែលសងជឺតលើសពី30ថ្ងៃឬក៏យើងអាចនិយាយថាកម្ចីដែលចាប់ផ្ដើមខូច credit ទៅណាគឺធនធានពាណិជ្ជមានលោ 16.8% ឯទៅតាមគឺស្ថានមីក្រូហិរញ្ញវត្ថុដែលផ្ដល់ឲ្យណាគឺលោដល់ 8.3% គឺជាទិន្នន័យបង្ហាញអំពីការប្រួយបារម្ភទោះបីជាធនធានទាំងអស់ហ្នឹងក៏រកស៊ីមានបានតែវាអាចបញ្ជាក់ថាពលរដ្ឋរបស់ប្រទេសកម្ពុជាថឹកនឹកខ្ទង់បំណុលថិតនៅក្នុងបំណុលហើយបំណុលទាំងអស់ហ្នឹងគឺมันមានភាពប្រសើរទេវាអាចនឹងបន្តការកើនឡើងទៅទៀតបើទោះអញ្ចឹងហើយបានជាឃើញមានការលូកដៃពីរដ្ឋាភិបាលធ្វើការចាក់បញ្ចូលស្រុកមកវិញតើទៅជាមួយនឹងបញ្ហានៅក្នុងស្រុកតើទៅជាមួយនឹងជីវភាពរបស់ក្នុងស្រុកទោះបីជាមានការកម្រើកមកវិញការជួយរបស់រដ្ឋាភិបាលក្នុងការចាក់បញ្ចូលហិរញ្ញវិទានការកម្រើកមកវិញនៃវិស័យកាត់ដេរដែលជាវិស័យរាយដើម្បីឲ្យលុយចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចតែប្រជាពលរដ្ឋនៅមិនទាន់ទទួលបានផលពីសេដ្ឋកិច្ចនៅឡើយទេពីពួកកំពុងតែព្យាយាមស្ថិតនៅក្នុងដំណាក់កាលមួយប្រឹងប្រែងបញ្ជាសង្កត់បន្ថយហើយរួមទាំងបំណុលដែលពួកគាត់មានសញ្ញានៃបំណុលនៃការកើនឡើងជាពិសេសវិស័យចំណាក់ទ្រព្យនឹងអាចនិយាយបានថាវិស័យខាងក្នុងឬក៏ការពឹងផ្អែកការងើបឡើងខាងក្នុងនៃវិស័យអចលនទ្រព្យរបស់ប្រទេសកម្ពុជាស្ថិតនៅក្នុងកម្រិតមួយដែលมันមានភាពផ្សារអញ្ចឹងអចលនទ្រព្យដែលពឹងផ្អែកនៅផ្នែកខាងក្នុងណាក្នុងឆ្នាំ2024តទៅក្នុងឆ្នាំ2025ដែលយើងអាចនិយាយថាលំនៅឋានឬក៏ផ្ទះល្វែងពុះលក់ឬក៏ដីលក់បងប្អូនប្រកាសលក់អីហ្នឹងគឺនឹងមិនមានការកម្រើកខ្លាំងទេអាចស្ថិតនៅក្នុងស្ថានភាពដដែលឬក៏ប្រសិនបើមានស្ថានភាពណាលំបាកកើតឡើងទៅលើសេដ្ឋកិច្ចគឺតើរួចវិស័យចំណាក់ទ្រព្យអានឹងយើងនិយាយពីផ្នែកខាងក្នុងឥឡូវយើងទៅដល់ផ្នែកខាងក្រៅវិញយើងទៅដោយសង្ខេបដោយសារតែវីដេអូកាលណាបច្ច្រើនពេកប្រាប់អាប់ឡូតនៅក្នុង YouTube ហើយខ្ញុំអ្នកនិយាយហ្នឹង render 2-3 ម៉ោងហើយតែទៅជាមួយនឹងវិស័យចំណាក់ទ្រព្យរបស់ប្រទេសកម្ពុជាដែលវិនិយោគណាបងប្អូនត្រូវដឹងថាប្រទេសដែលគាត់វិនិយោគច្រើនជាងគេមានចិនមានកូរ៉េមានជប៉ុនហើយមានសហរដ្ឋអាមេរិកយើងត្រូវតែមើលទៅលើសេដ្ឋកិច្ចរបស់បណ្ដាប្រទេសទាំងអស់ហ្នឹងអាមួយទៀតខ្ញុំជម្រាបបងប្អូនថានៅក្នុងពេលបច្ចុប្បន្ននេះចិនគាត់រត់ទៅទិញអាចណត្រប់នៅប្រទេសថៃច្រើនដោយសារតែគេព្យាយាមថែរក្សានៅទ្រព្យសម្បត្តិរបស់គាត់ណាដោយសារតែនីតិកន្តាររបស់ប្រទេសចិនគាត់បានចុះបន្ទាបអត្រាការប្រាក់ទាបដើម្បីកុំឲ្យមានភាពចំណេញទៅលើអាចណត្រប់ទៅលើការបញ្ញើប្រាក់កុំឲ្យមនុស្សនាំគ្នាយកលុយទៅទុកនៅក្នុងនីតិច្រើនពេកកាលណាបើទុកនីតិច្រើនពេកវាមិនមានចរន្តនៅក្នុងសេដ្ឋកិច្ចក៏តែធ្វើឲ្យចិនក៏ស្វែងរកឱកាសក្នុងការវិនិយោគមួយណាដែលធានាបានការមិនខាតបង់កាលណាទុកលុយយន់ចុះច្រើនពេកទៅយើងគេផ្អើណាលុយយន់មានតម្លៃចុះទៀតទៅខណៈដែលដុល្លារឡើងកាលពេលដែលធានាគេកណ្ដាលសហរដ្ឋអាមេរិកដុល្លារត្រូវការប្រាក់នោះធ្វើឲ្យខាតបង់អញ្ចឹងចិនគាត់យកលុយរបស់គាត់ទៅទិញនៅប្រទេសថៃហេតុអីក៏មិនទៅទិញនៅប្រទេសកម្ពុជាអានោះវាតែកទៅជាមួយនឹងបរិបទនិងផលចំណេញពីព្រោះអ្នកដែលគាត់ទិញយកទៅនោះគាត់មិនមែនជាការទិញបែបធម្មតាទេមានថាបែបលាងលុយឬក៏កខ្វក់ឬក៏បែបមិនធានាបាននៅសវត្ថភាពនៃអចលនទ្រព្យកតកម្មមើលប្រទេសណាដែលធានាបានថាតិញឲ្យវាចំណេញចំណេញហ្នឹងបងប្អូនត្រូវដឹងតិញយកចំណេញកន្លែងនេះអញ្ចឹងបានថៃកានឡើងអញ្ចឹងប្រទេសដែលវិនិយោគច្រើនណាណាគឺមានចិនមានកូរ៉េមានជប៉ុនមានសិង្ហបុរីនៅក្នុងស្រុកខ្មែរយើងរួមជាមួយនឹងអឺរ៉ុបសហរដ្ឋអាមេរិកដែរតែយើងមិននិយាយទៅអឺរ៉ុបសហរដ្ឋអាមេរិកតិញណាហើយក្នុងបច្ចុប្បន្នទីផ្សារដែលគេសម្លឹងមើលច្រើនជាងគេសម្រាប់អាស័យវិស័យចំណេញទ្រព្យគឺ
đầy cả sạc cầm. Đầy cả sạc cầm, cầm chế dương miền là hồ đập buôn liên chiến á. Buôn liên hạch cả chiến, nó không nâng dương bà đó đầy xa mà tiết sẽ tự cách cả sạc cầm, nó hồ đập bì liên hạch cả chiến. Bọn bà ôn ảnh mơ tự không có bài ca rồi bỏ lý cả đấu, rồi cả bọn miền chắc là khi mà hạ ánh á. Miền tàng Khmer, miền tàng chân, miền tàng Việt Nam. Chân, đồng bà rơ ca nơi tại bà to cát, nơi lưu đầy cả sạc cầm, xa mẹp nạ vinh dục chân nâng Việt Nam. Chân nâng Việt Nam tự lưu đầy cả sạc cầm. À lấy dương dây bì phái sẽ tự cách sân. Nhưng mà tôi lấy chân mình là bộ, nhưng mà giờ Japan, Japan thật lẽ vì này hãy sẽ tới Japan của bộ là dạp dưỡng mà bộ đăng hãy, cơ rễ có được như thế. Tại Singapore, nơi phía bà xa bà đây, nhưng bộ bài tôi lấy chân, chẳng, chân dưỡng bắt đầu tôi lấy chân. Japan thật lẽ vì sẽ tới cách tỷ bấy này bị phục lộn màu tỷ buồn. Chân cao bây giờ dục đồng bộ Japan càng là tích tới, nhưng như bị chân tích sân. Chân, chân của bộ đây rung, rung có, tôi đòi mầm nổi. Rung có thể đòi bằng nó tạm đóng, xử mẹ bằng nó đại ọt tu tọa được có xong thử quýnh. Đại bán cháy bí tử này kia vì miền là hô đó từ hốc sắp bí phía rối này GDP rồi bỏ bà tích chân. Thúng, kháng, mềm tên. Hãy bà dừng dễ bí ạc ra ọt ca nghe thư vừa bỏ dụng chân chân, miền là hô đó đọc bằng bấy chạy bằng bấy phía rối. Xem mà nó xa sắp liên nhạc chiến. Xa sắp liên nhạc chiến. Hãy ca vị dụng nước không Pi mùi khai tới mùi khai chạp đàm rớ trên vị bệnh chân. Đói xa tại bánh hà sẽ tự kệnh. Đói xa tại ca đã tỏ nạc cam sẽ tự kệnh. Hai chân có bất kỳ bật tục nơi cao vị nhiều của bộ bệnh chân chân. Luôn ai tuổi đài mình sẽ rộp tới tâm sẽ tự kệnh. Rồi cô dụ bài rõ thạp bị bán nó cứ bật tục này mà đó. Chân mình miên ca bật đoàn mùi thông rồi có sắp gì đáy. Cả ổ bật thăm thôn. Sẽ nạc vị nhiều của bộ chân thì. Đội môn thì. Hai nạc vị nhiều bỏ tế rơ bị chân tới ai ăn đĩa là một phần chương sử dụng một bánh được nung bà rập bắp bảy chấm bón đại dương làm phân từ lửa chấn mình tha tiệp xa chọn là tua mình tha tiệp xa sẽ tới cây tại tầng chúng mình tới cho xem nung cứ bị ắt tới bản nước nung cầm lòng pe ní là hỗ trợ năm pipon mà phải bằng muối kia ắt toàn chỉ có ông pika can là một bánh này sẽ tới cây rập bắp để chấn là nào thì chấn có phong thái ជាយឹមឬខ្លួនអំពីសេដ្ឋកិច្ចរបស់គ្នាជប៉ុនធ្លាក់ចុះចិនក៏ធ្លាក់កូរ៉េក៏ធ្លាក់អញ្ចឹងសម្រាប់សេដ្ឋកិច្ចដែលយើងរំពឹងប្អាយទៅលើវិស័យចំណាត់ទ្របរបស់ប្រទេសកម្ពុជានៅក្នុងឆ្នាំ2026ក៏យើងអត់ទាន់ដឹងថាមានភាពប្រសើរឡើងវិញដែរទាំងខាងក្នុងឬក៏ខាងក្រៅយើងអាចបូកអញ្ចឹងបានយើងអាចមើលអញ្ចឹងបានអញ្ចឹងងាយស្រួលសម្រាប់បងប្អូនណាដែលចង់វិនិយោគទៅលើវិស័យចំណាត់ទ្របវិស័យចំណាត់
កាសរបស់ពួកគាត់ដែរអ្នកខ្លះក៏ប៉ុន្តែពាក់ធនធានគេលក់ចោលអ្នកទ្រពថោកយើងទិញទៅព្រោះនៅក្នុងរយៈពេល2026ឬ2027គេលោថាសេដ្ឋកិច្ចដើរមកវិញអត្រាការប្រាក់កាត់អស់ហើយព្រោះ2026អាមេរិកកាត់អត្រាការប្រាក់ទាបខ្លាំងមែនទែនឲ្យនៅសល់ 3.6 ឬក៏ 3.4 យ៉ាងមួយខ្ញុំមើលច្បាស់ហើយជាពេលវេលាមួយដែរវិស័យចំណូលអត្រាចំណូលអត្រាបាយរុញឡើងទៅវិញដោយសារតម្រូវការមានការកើនឡើងឬក៏សេដ្ឋកិច្ចមានភាពប្រសើរវាជារឿងល្អដែលយើងអាចនិយោគក្នុងរយៈពេលទិញក្នុងថោកលក់ថ្លៃអាហ្នឹងណាអាហ្នឹងគឺបែបមួយតែបើសិនជាបងប្អូនខ្ចីធនាគារយកមកទិញទេកុំអីមានលុយសល់ញ៉ាំទិញហើយបើសិនយកធនាគារយកមកទិញទៅបងប្អូនឆ្លាតទៅទៀតទៅលើការវិតម្លៃទៅលើអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាដូចខ្ញុំនិយាយតាំងពីដើមមកចលនទ្រព្យកម្ពុជាអត់មានការវិតម្លៃច្បាស់លាស់ទេលក់តាមមាត់លក់តាមអារម្មណ៍ទៅតាមទីតាំងមួយមួយហ្នឹងអញ្ចឹងបងប្អូនឆ្លាតមើលថាអាកន្លែងណាដែលជាតំបន់ពាណិជ្ជកម្មសេដ្ឋកិច្ចដែលបងប្អូនគួរទិញហើយចំណេញបានអាហ្នឹងចាំបងប្អូនវិនិយោគតែបើយើងនិយាយពីសញ្ញាយក2នៃសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាក្នុងពេលបច្ចុប្បន្ននេះវាស្អាតចលនទ្រព្យมันមានការកម្រើកឡើងវិញទេអានេះការយល់ឃើញរបស់ខ្ញុំទេมันប្រកាសថាត្រូវបងប្អូនហើយក៏มันប្រកាសថាខុសដែរហើយក៏មិនមែនមានន័យថាវាជាប់បញ្ចាំងពីតថៈទាំងមូលដែរពីព្រោះការប៉ាន់ស្មាននិងការមើលឬក៏ការវិភាគទៅតាមទិន្នន័យវាប្រែប្រួលទៅតាមទិន្នន័យទាំងអស់វាអាស្រ័យតោងទៅលើបងប្អូនប្រមូលព័ត៌មានហើយពិចារណាខ្លួនឯងសូមអរគុណសូមជម្រាបលា